ព័ត៌មានកំសាន្តអាប់ដេតថ្ងៃសុំស្វាកុំសោមរុះរាន់ឡើងដាក់ពាកបង្ហាញសមត្ថភាពពិសេសរបស់លោកអ្នកនៅក្នុងកម្មវិធី Cambodia's <coughs> Got Talent កុំលក្ខសមត្ថភាពរបស់លោកអ្នកជាបន្តទៀតដាក់ពាកប្រគួតនៅក្នុងកម្មវិធីប្រឡងបង្ហាញសមត្ថភាពពិសេសរបស់លោកអ្នកទាំងអស់គ្នានៅក្នុងកម្មវិធីបង្ហាញទេពកោសលចំរុះ Cambodia's Got Talent រដូវកាលទី3កុំអោយឱកាសដ៏ពិសេសនេះកន្លងផុតទៅអីសោះ នៅពេលនេះឱកាសពិសេសរបស់លោកអ្នកបានមកដល់ហើយឱកាសคล้ายជាម្ចាស់ជាលិភីទទួលបានប្រាក់រង្វាន់ចំនួន100លានរៀលលោកអ្នកអាចចូលរួមដាក់ពាក្យប្រកួតនៅក្នុងវេជ្ជជំន ्रू ដំបូងតាមរយៈអនឡាញនៅថ្ងៃនេះដើម្បីក្លាយខ្លួនជាប៉ៃកជនជើងខ្លាំងប្រចាំគ្នាឈ្មោះទៅកាន់ភៀបជោគជ័យលោកអ្នកគ្រាន់តែថតវីដេអូបញ្ជូនអំពីតេបកសារពិសេសហៅផ្ញើទៅកាន់លេខ Telegram ដែលមានលេខ015 471 221លក្ខណសម្បត្តិពីបពេលណាទៀតបង្ហាញវាទៅកាន់ពិភពលោកឲ្យបានដឹងនិងភាពអស្ចារ្យរបស់អ្នក កម្មវិធី Cambodian Got Talent គឺជាកម្មវិធីមួយដែលជ្រើសរើសវិញ្ញាសាទៅតាមសមត្ថភាពរបស់បេក្ខជនទាំងវិស័យសិល្បៈនិងកីឡាມັນថាលោកអ្នកពួកឯកច្រៀងឬសម្ដែងសៀកក្បាច់រាំឬក៏មានទេពកោសល្យពិសេសអ្វីមួយលោកអ្នកក៏ថាផ្លែកហើយមនុស្សគ្រប់គ្នាអាចនឹងមានការភ្ញាក់ផ្អើលនៅលោកអ្នកអាចបញ្បង្ហាញវានៅលើឆាកដ៏អស្ចារ្យបានគណៈកម្មការទាំង4រូបរួមមានលោកពូគុយលោកពូក្រឹមអ្នកនាងខាត់សុខឹមនិងលោកជាវិបុលដែលរងចាំដាក់បន្ទុកយ៉ាងពិសេសជូនដល់បេក្ខជនទាំងអស់គ្នាសូមរុញរាន់ឡើងអ្នកច وق ជ័យបន្ទាប់អាច ពីលោកនេះភីហ្សា2000ឆ្នាំអ្នកបរាណវិទូមានការភ្ញាក់ផ្អើលបន្ទាប់ពីបានរកឃើញកម្ពុជាដែលមានអាយុកាលរហូតដល់2000ឆ្នាំកម្ពុជាអាយុ2000ឆ្នាំនេះគឺត្រូវបានក្រុមអ្នកស្រាវជ្រាវរកឃើញនៅលើចម្ងាយផ្ទះបែកបាក់មួយកន្លែងនៅក្នុងតំបន់ពុំប៉េដែលជាតំបន់បរាណវិទ្យាដ៏ធំមួយស្ថិតនៅភូមិខាងត្បូងនៃប្រទេសអ៊ីតាលីនេះគឺជាប្រសាសន៍របស់រដ្ឋមន្ត្រីក្រសួងបព្វត៌អ៊ីតាលីដែលបានថ្លែងកាលពីមួយសប្តាហ៍នេះ ក្រុមអ្នកបុរាណវិទូមកពីអូសៀនបរាណវិជាប៉ូម៉ប៉ៃបានបញ្ជាក់ថាកំនូរបុរាណដែលមានអាយុកាលរហូតដល់2000ឆ្នាំនេះក្រៅពីភីសាក៏មាននំចំណីរួមទាំងផេសជ្ជៈដែលដាក់នៅលើថាសរួមគ្នាហើយអ្នកបុរាណវិទូបានសន្និដ្ឋានថាកំនូរដែលបានបន្សល់ទុកមួយនេះគឺបង្ហាញពីការទទួលស្វាគមន៍ភ្ញៀវនាសម័យបុរាណផងដែរសូមរំលឹកថាទីក្រុងរ៉ូម៉ាំងកាលពីបុរាណរបស់អ៊ីតាលីត្រូវបានបំផ្លិចបំផ្លាញដោយការបំផ្ទុះភ្នំភ្លើង Vesuvius ដែលបានកើតឡើងកាលពីជាង2000ឆ្នាំមុន Speed Game វគ្គ2ប្រជុំដោយកម្ពុតារ៉ាសំដိုင်းលំដាប់ជួរមុខចំនួន8រូម Speed Game Season 2ត្រូវបានបញ្ជាក់ដោយ Netflix ថានឹងចេញសាច់រឿងពេញក្នុងช่วงឆ្នាំ2023ឬក៏ដើមឆ្នាំ2024ដែលផលិតករនេះគឺលោកបាងដងយុងនៅក្នុងខ្សែភាពយន្តនេះគេសង្កេតឃើញវត្តមានកម្ពុតារ៉ាសំដိုင်းល្បីល្បីដែលបានចូលរួមសំដိုင်းក្នុងនោះមានដូចជាសមាជិក Big Bang តារាចម្រៀង TOP និងតារាស្រីផាក់យូយុង លោកលីជីនអ៊ុកតន្ត្រីករ K-pop និងតារាស្រីជូយូក៏បានសម្ដែងហើយក៏មានតារាស្រីវុនជីអានរួមនឹងតារាសម្ដែងដែលមានប្រជាប្រិយភាពជាច្រើនទៀតសាច់រឿងនៃភាពយន្តពីរនេះគឺត្រូវបានកំណត់ចំនួនអ្នកចោលលេខប្រមាណជា456អ្នកដែលដណ្ដើមយកពីរង្វាន់ជាសាច់ប្រាក់ចំនួន4.56លានដុល្លារជារង្វាន់ដ៏ធំបំផុតមិនធ្លាប់មាននៅក្នុងស៊េរីនេះ តារាបិកាសម្រាប់ផលិតរឿង Sweet Game រដូវកាលទី2នេះនៅមិនទាន់ត្រូវបានបញ្ជាក់នៅឡើយទេក៏ប៉ុន្តែគេរំពឹងថានឹងពោះជាការចំណាយនៃរដូវកាលទី1ដែលសារតែច្បាស់ឆាច់នៃហ្គេមគឺមានការកើនឡើងនិងតម្លៃខ្លួនរបស់តារាសម្ដែងនីមួយៗត្រូវបានចំណាយច្បាស់ហើយក៏ដម្រូវខ្ពស់ទៅតាមការប៉ាន់ស្មានអាចមានការចំណាយប្រមាណជា100លានដុល្លារអាមេរិកបើប្រៀបធៀបទៅនឹងការចំណាយវគ្គ1អស់ត្រឹមតែ21.4លានដុល្លារតែប៉ុណ្ណោះ គូររំលឹកថារដូវកាទី1នៃសាច់រឿង Sweet Game តារាសម្ដែងស្រីជុងហូយិនដែលបានដើរតួជាកាងសេបយុគគឺបានខ្ល ਾਇ លខ្លួនជាកោដៅដែលកំព្រៀមគំហែងតាមអ៊ីនធឺណិតក្នុងការយាយីតាមរយៈកម្មចាសារីគុណពីសម្រាប់របស់នាងថា អក្រក់នៅមានអ្នកជំនាញឲនាងទៅសម្រាប់ខ្លួនចំណែកឯតួអង្គលោកសឹងជីហ៊ុននិង player ដែលពាក់អាវលេខ456ជួបបញ្ហាបែងចែកបណ្ដាច់ពីទូនីតិរបស់ខ្លួននៅក្នុងសាច់រឿងរីឯដារ៉ាសម្ដាយលបីឈ្មោះផាកេស៊ូទទួលរងសម្ពាធនៅក្នុងការរូនើប្រចាំថ្ងៃដោយសារតែអ្នកគមត្រូល Sweet Game គឺมันពេញចិត្តចរិតតួអង្គរបស់លោកនៅក្នុងសាច់រឿងសូមអកុសលលោកអ្នកដែលបានទស្សនាព័ត៌មានកម្សាន្ត Update Today